អ្នកជំនាញច្បិនទីមេត្រីលោកអង្ញាដួងងារត្រូវបានសមាជិកចាប់ខត់ខ្លួនហើយបញ្ជូនទៅកាន់តឡាការពាក់ព័ន្ធទៅនឹងករណីឆោបបោកនឹងការមិនបំពេញកាតព្វកិច្ចទៅលើឧបករណ៍ដែលអាចជញ្ជក់ដោបាននេះបើតាមការដឹកពីមន្ត្រីចុងផ្ពោះនៃស្នងការនគរបាលរាជធានីភ្នំពេញដែលបានថ្លែងត្រាប់បណ្ដាញបព័ន Fresh News លោកដួងងៀបអតីតលេខាធិការរងនៃក្រសួងមហាផ្ទៃត្រូវបានសម្បត្តិគិច្ចនៃស្នងការដ្ឋានนครบาลរាជធានីភ្នំពេញអនុវត្តតាមដីការតុលាការខុតខ្លួនបញ្ជូនទៅសាលាដមុងរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី14ខែកុម្ភៈឆ្នាំ2022នេះនៅចំណិចមុខសន្តហាគារដេគ្រីផ្លូវដួងងៀបសង្កាត់អូបែកអំរាជធានីភ្នំពេញពាក់ព័ន្ធនឹងករណីឆោបបោកនិងមិនបំពេញកាតព្វកិច្ចចំពោះឧបករណ៍អាចជញ្ជក់បាននេះបាទតាមមន្ត្រីជាន់ខ្ពស់ស្នងការដ្ឋានนครบาลរាជធានីភ្នំពេញបញ្ជាក់ប្រាប់បណ្ដាញព័ត៌មាន Freshnews ការចាប់ខ្លួននេះធ្វើឡើងបន្ទាប់ពីលោកដួងងียบបានបង្ហោះនៅក្នុងคลิបវីដេអូមួយកាលពីថ្ងៃទី7ខែកុម្ភៈឆ្នាំ2022ដោយចាប់ប្រក័ណ្ឌសាឡាដំបោករេដ្ឋាភិភិមភ្នំពេញថាបានຈັດការសំណុំរឿងរបស់គាត់ប្រាប់ពីសតទៅខ្មៅនិងចាប់ប្រក័ណ្ឌរូបគាត់ថាបានឆបោកជនជាតិតៃវ៉ាន់បើតាមសេចក្តីបំភ្លឺរបស់អ្នកនាំពាក្យសាឡាដំបោករេដ្ឋាភិភិមភ្នំពេញកាលពីថ្ងៃទី10ខែកុម្ភៈឆ្នាំ2022ឆ្លើយតបជាមួយនឹងការចិញ្ចវីដេអូផ្សព្វផ្សាយរបស់លោកដួងងียบបានបញ្ជាក់ថាលោកដួងងียบត្រូវបានប្តឹងដោយឈ្មោះ វិទ្យុយ៉ែននឹងឈ្មោះយ៉ាវជិនខិងការពិខារវិជ្ជាការឆ្នាំ2020ពីបាត់ឆោបោកនឹងបានបំពេញកតាបកិច្ចចំពោះឧបករណ៍អាចជួយដលបានពាក់ព័ន្ធនឹងការលក់អចលនៈវត្ថុមួយកន្លែងដែលអ្នកតិញជាដាំបន្តនឹងបានប្រគល់ប្រាក់ថ្លៃដីគ្រប់ចំនួន7លាន35000ដុល្លារឲ្យទៅជនត្រូវចោទឈ្មោះដងងៀបរួយរលប៉ុន្តែជនត្រូវចោទពុំមានដីនោះឡើយអ្នកណែនាំពាក្យបានបន្តថាក្នុងការស្របស្រួលដោះស្រាយដំណន្ននេះឈ្មោះដងងៀបបានចេញមូលបតិណបត្តិចំនួន3ស ਿਲ កដែលមាន 145577មានតម្លៃ1លាន65000ដុល្លារលេខ213997មានតម្លៃ3លាន655000ដុល្លារនិងលេខ132788មានតម្លៃ2លានដុល្លារទៅឲ្យដាក់បណ្ដឹងរដ្ឋបវិនីបន្តមកដាក់បណ្ដឹងរដ្ឋបវិនីបានយកមូលបតិណបត្តិទាំង3ស ਿਲ កនោះទៅបើកប្រាក់នៅធនធានគាប៉ុន្តែខាងធនធានគាបានបញ្ជាក់ថាមូលបតិណបត្តិទាំង3ស ਿਲ កនេះគ្មានសាច់ប្រាក់នោះទេសិលាដំโบរី នេះខ្ញុំពេញបានបន្តថាក្នុងដំណាក់ការស៊ើបសួរចៅក្រមស៊ើបសួរបានពិនិត្យភ្តៀងផ្ដាត់ផោះតាងនិងស៊ូចម្លោយជនត្រូវចោទឈ្មោះដងងៀបហើយបានសម្រេចមិនខុំខ្លួនជនត្រូវចោទដោយចំនួនមកវិញនៅការដាក់ជនត្រូវចោទឲ្យនៅក្រោមការត្រួតពិនិត្យតាមភ λεύ តឡាការតាមរយៈដីកាសម្រេចលេខ4293មើដល់បសចុះថ្ងៃទី13ខែសីហាឆ្នាំ2021ដែលមានកាតព្វកិច្ចដម្រូវឲ្យជនត្រូវចោទដាក់ ប្រាក់ធានាមិនខុំខ្លួននេះចំនួន5លាន35000ដុល្លារមកតម្កល់នៅក្នុងកណន័យរបស់សាលាដំបងរៃធានាភ្នំពេញនៅក្នុងរយៈពេល1ខែតែជនត្រូវចោទពុំបានយកប្រាក់ធានាខ្លួននេះមកតម្កល់តាមការកំណត់ក្នុងដីកាសម្្រេចនោះឡើយដែលជនត្រូវចោទឈ្មោះដងងៀបបានកិច្ចវេភពីកតាបកិច្ចនៃការត្រួតពិនិត្យតាមផ្លូវតុលាការចារក្រមស៊ើបសួរក៏បានចាប់វិធានការបន្តតាមនីតិវិធីស្របតាមបញ្ញត្តិមេត្រា230នៃក្រមនីតិវិធីប្រ្មទ័នសាលាដំបងរៃធានាភ្នំពេញ ក៏បានប្រកាសបន្តអនុវត្តនីតិវិធីជាធម្មតាចំពោះករណីនេះដែលមិនអនុញ្ញាតឲ្យជនត្រូវចោទឈ្មោះដងងារປາປາប្រព័ន្ធបណ្ដាញសង្គមដើម្បីកិច្ចវេះពីការទទួលខុសត្រូវរបស់ខ្លួននោះឡើយកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលិះពីអាហារ